ច្បាប់ស្រូបទាញរៀនមកហើយអស់ហើយរំក៏រំហើយមโนក៏មโนហើយដាក់គោលដៅគឺចេញគ្រប់យ៉ាងហើយអស់ហើយហេតុអីធ្វើគ្រប់អស់ហើយម៉ែរួយគាត់និយាយនៅក្នុង21ថ្ងៃផ្លាស់ប្ដូរជីវិតអ្នកអនុវត្តច្បាប់ស្រូបទាញកូនកូនរបស់ម៉ែរួយច្បាប់ស្រូបទាញខ្ញុំធ្វើអស់ហើយមិនបាននៅតែស្រូបអត់បាន នៅតែស្រូបលុយអត់បានបងប្អូនយើងអនុវត្តច្បាប់ស្រូបទាញដើម្បីស្រូបលុយមែនទេគោលបំណងធំរបស់អ្នកអនុវត្តច្បាប់ស្រូបទាញគឺស្រូបលុយចុះហេតុអីធ្វើគ្រប់យ៉ាងអស់ហើយហេតុអីក៏នៅតែស្រូបអត់បាន ស្រូបអត់បានយឺតសម្រាប់បងប្អូនអ្នកលក់សម្រាប់បងប្អូនអ្នករស់ស៊ីគឺមកស្ដាប់វីដេអូនេះត្រូវខ្លាំងតែម្ដងណាអនុវត្តច្បាប់ស្រូបទាញស្រូបអស់ហើយស្រូបតែណែគេថាអនុវត្តគ្រប់ជ្រុងអស់ហើយគ្រប់វិធីអស់ហើយឲ្យតែម៉ែរួយថាមិនធ្វើអញ្ចឹងឲ្យតែខ្ញុំថាមិនគឺទៅធ្វើអញ្ចឹងប៉ុន្តែនៅតែស្រូបលុយអត់បាន បានតែបានយឺតអញ្ចឹងអត់បានទេបងប្អូនទាំងអស់គ្នាម៉ែរួយនិយាយថាបើបងប្អូនមិនថាបញ្ជូនចិត្តទៅចក្រវាលមិនថាកំងចក្រវាលដោយវិធីបែបណាក៏ដោយតសេក៏ដោយអឺកំងផ្ទាល់មាត់ក៏ដោយតសេកំងចក្រវាលក៏ដោយដាក់គោលដៅក៏ដោយណាបើបងប្អូនប្រឡែងមិនបានទេប្រើអារម្មណ៍ស្ដុកស្ដំមិនបានទេគឺស្រូបអត់បានទេស្រូបបានក៏យឺតអាកំពុងតែលក់ដាច់ក៏ទៅជាលក់មិនដាច់ជាពិសេសអ្នកដែលមានគេជពាក់លុយគេសន្យាថាសងហើយក៏នៅតែមិនសងគេសន្យាថាឲ្យថ្ងៃនេះឲ្យថ្ងៃនោះតែយើងទន្ទឹងរំពឹងរងចាំយកលុយនឹងមកបោកដកកូនចែកអេបើគេសងមក1000ដុល្លារយកលុយនឹងទៅចាត់ចែងចេះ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 អេចុះបើថ្ងៃនេះគេសងទៅចាត់ចែងចេះចេះចេះគឺបងប្អូនទាំងអស់គ្នាអានេះគេហៅថាទៅចាត់ចែងការងាររបស់ចក្រវាលអញ្ចឹងបងប្អូនប្រឡែងអត់បានទន្ទឹងរំពឹងរងចាំដាក់គោលដៅហើយកំងចក្រវាលហើយបញ្ជូនចិត្តទៅចក្រវាលហើយយកមករៀបរាប់យកមកចាត់គេហៅថាចេះចាត់ចែងការងាររបស់ចក្រវាលណាអញ្ចឹងចក្រវាលថាមិនបាច់ទេទៅចាត់ចែងខ្លួនឯងទៅអាហ្នឹងគឺយើងប្រឡែងអត់បានបើសិនណាជាយើងកំងហើយយើងប្រឡែងឲ្យបានប្រឡែងហ្នឹងមិនប្រឡែងមានថាឈប់គិតទៅកុំយកវាមកចាត់ចែងទៀតកុំទៅឆ្ងល់ថាវាមកមិនបានហើយធ្វើតាអារម្មណ៍ឲ្យល្អកុំកុំរំពឹងណាប្រឡែងវាទៅគេហៅថាប្រឡែងហើយធ្វើអារម្មណ៍ឲ្យស្ដុកស្ដំអារម្មណ៍ស្ដុកស្ដំហ្នឹងមិនអារម្មណ៍ដូចទទួលបានហើយអារម្មណ៍ដែលទទួលបានហើយគេហៅថាអារម្មណ៍ស្ដុកស្ដំអញ្ចឹងបងប្អូនទៅធ្វើអារម្មណ៍បែបនេះទៅច្រាវទៅស្រាវជ្រាវរកអារម្មណ៍បែបនេះសម្រាប់ខ្លួនឯងមកអារម្មណ៍ស្ដុកស្ដំអារម្មណ៍ដែលអត់មានសម្ពាធអារម្មណ៍ឡាឡាអារម្មណ៍ដែលគេហៅថាអឺអឺអឺរំភើបគ្រប់យ៉ាងហ្មងណាដូចអ្វីទាំងអស់នឹងនៅក្នុងដៃហើយអញ្ចឹងអញ្ចឹងបងប្អូនធ្វើអារម្មណ៍បែបនឹងបានទៅបានបងប្អូនទទួលបាននៅបំណងប្រាថ្នាឬក៏នៅការកំងចក្រវាលមួយនឹងបានបើធ្វើអានឹងអត់បានទេនៅតែយកមកគិតនៅតែយកមកបុកដកគុណចែកវាបានកាលនៅតែទន្ទឹងរង់ចាំថាវាមកផ្លូវណាឬក៏វាបានគ្រប់អត់ឬក៏វាខ្វះប៉ុណ្ណាទៀតអានឹងគឺអត់បានត្មងចា cancel ទាំងអស់ចក្រវាលបដូរទិសដៅទាំងអស់